សម្បត្តិពីអ្នកបកគោគ្នាសុំរាប់អាននេះជាបងធัวទៅណាលេងវាយគ្នាតាំងទឹកមួយដល់ទឹកបីអត់សម្រាប់ដល់អញ្ចឹងហេសម្រាប់គេសម្រាប់តែមួយនាទីទៀតហើយបាទនេះអូធាក់មួយរបស់សម្បត្តិទាត់មួយទៀតរបស់សម្បត្តិបាទធ្លាក់បាទឧបករណ៍ការពារថ្មិញឆ្វេងស្ដាំឆ្វេងស្ដាំ